សូមស្វាគមន៍នៅចូលមកកាន់បាទ Channel Don Bosco ជាទីមេត្រីនៅពេលនេះខ្ញុំបាទនឹងធ្វើការជម្រាបជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃទីបាទ17ខែតុលាឆ្នាំ2018ដូចតទៅបាទអញ្ចឹងមុននឹងធ្វើការជម្រាបជូននៅបាទហោរាសាស្ត្រក៏ដូចជាជោគជតារិស័យរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំនោះសូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងក្បួនមួយចំនួនដូចតទៅអញ្ចឹងចំពោះបាទក្បួនសម្រាប់ពុកម៉ែបងប្អូនបាទត្រូវចេញទៅណាមកណាបាទគឺជាក្បួនមើលបាទពេលវេលាដែលត្រូវដើរពេលព្រឹកម៉ោង6បាទដល់ម៉ោង8:40សំទោស24នាទីគឺជាពេលវេលាធម្មតាពេលពេញពន្លឺចាប់ពីម៉ោង8បាទ24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាសេរីនិងពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាទុកហើយចំពោះពេលរសៀលចាប់ពីម៉ោងបាទ10ម៉ោង1បាទ12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាលៀបសក្ការៈហើយចំពោះពេលល្ងាចចាប់ពីម៉ោង3:36ដល់ម៉ោង6:00គឺជាពេលវេលាគ្រោះថ្នាក់បាទអញ្ចឹងនេះគឺជាបាទក្បួនសម្រាប់ទូទីនៅពេលដែលពុកម៉ែបងប្អូនត្រូវចេញដំណើរទៅណាមកណាផងដែរអញ្ចឹងជាបន្តទៅនេះខ្ញុំធ្វើការជម្រាបជូននៅបាទជោគជតារិស័យបាទរបស់ពុកម៉ែបងប្អូនដែលកើតទាំង12ឆ្នាំមានដូចជាជូតឆ្លូវខាលថោះរោងម្សាញ់មុំមីមុំម៉ែវក់រកាចរនិងកុលសូមជួយសេចេញដើម្បីឲ្យអ្នកផ្សេងផ្សេងទៀតបានដឹងអំពីការទូទាយហោរាសាស្ត្រប្រចាំថ្ងៃនេះផងដែរសូមអរគុណនិងសូមតាមដានអំពីការទូទាយនៃជោគជតារាសីប្រចាំថ្ងៃដែលត្រូវនៅថ្ងៃពុធទី17ខែតុលាឆ្នាំ2018នេះដូចតទៅចំពោះឆ្នាំដំបូងគេនេះគឺជាឆ្នាំជូតរាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតក្នុងថ្ងៃនេះដែរគឺបាទស្រុតចុះនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរដដែលទេហេតុនេះទោះបីធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងទៅពុំមានបញ្ហាចោតកើតឡើងចំពោះអ្នកប្រកបរបររកស៊ីជួញដូរថ្ងៃនេះដែរមិនថាជួញទីចិត្តឆ្ងាយដែរតែតែអាចហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្ដៅតែយ៉ាងណាបាទចូលប្រយ័ត្នក្រុមមនុស្សបាប្រមិតបង្កចំនួនណាមួយកើតឡើងការធ្វើដំណើរឆ្ងាយចិត្តជួបបញ្ហាប្រទាំងប្រទើសច្រើនគប្បីប្រយ័ត្នប្រយែងបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនតិចតួចតែការថយក្រោយនោះមានការច្រើនជាងអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់គឺជាឆ្នាំឆ្លូវ
ចំពោះរាសីរបស់ពុកម៉ែបងប្អូននៃកើតឆ្នាំឆ្លូវក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតតែម្ដងបាទគឺឡើងខ្ពស់ក្នុងថ្ងៃនេះមានជោគបាទមានជោគមានសេរីហើយបើទោះធ្វើអ្វីអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគជ័យគួរសមផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការប្រែប្រួលបាទនឹងមានការប្រកួតប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រទេសជាមួយនឹងអ្នកដតីជាមួយនឹងអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាប្រពៃទេចឹងនេះគឺជាជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវយើងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់គឺជាឆ្នាំខាលសម្រាប់ជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលសម្រាប់ថ្ងៃនេះដែរគឺស្រុតចុះក្នុងថ្ងៃនេះដោយសារតែដួងរាសីធ្លាក់ស្រុតចុះដូច្នេះបើចង់ធ្វើអ្វីមួយក៏ដោយតោងតែងប្រយ័ត្នប្រយែងបន្តិចទើបមិនមានបញ្ហាអាក្រក់ណាមួយអាចឈានចូលមកដល់សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរដោយសារតែថ្ងៃនេះយាអូនកំពុងតែដាក់ស្រាប់ម្លោះហើយធ្វើឲ្យមានក្រុមមនុស្សតាមឈ្នាននេះនឹងជាបាតយាយីច្រើនដូច្នេះត្រូវរក្សាភាពស្ងប់ស្ងាត់ទើបជៀសផុតចំនួនវិវាទបាទទាំងពួងទៅរួចសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមេម៉ាយក្ដីមានការគិតបាទផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកោសឥតសូវស្រណុកចិត្តនោះឡើយបាទអញ្ចឹងនេះគឺជាជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំខាលយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់គឺជាឆ្នាំថោះចំពោះរាសីរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំថោះសម្រាប់ថ្ងៃនេះដែរគឺបាទខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះបាទផ្ដល់ផលល្អសម្រាប់ទំនាក់ទំនងការងារឬក៏រៀបចំពិធីអ្វីមួយផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសប្រពៃមួយដែរព្រោះអាចមានការជឿនលឿនក្រាន់គួសមការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាប្រស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីកក់ក្ដៅផងដែរបាទអញ្ចឹងនេះគឺជាជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំថោះយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់គឺជាឆ្នាំបាទរោងចំពោះឆ្នាំរោងរិស័យរបស់ពុកម៉ែបងប្អូនក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតដែរនៅថ្ងៃនេះមានជោគមានសេរីហើយបើទោះធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានការជោគជ័យគួរសមសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រកួតប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រទេសជាមួយនឹងអ្នកមានមុខរបរដូចគ្នាជាហេតុនេះហើយក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើង
ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមជាប្រពៃទេចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំរោងយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់គឺជាឆ្នាំម្សាញ់រិស័យបាទសម្រាប់ពុកម៉ែបងប្អូននៅថ្ងៃនេះដែរគឺបើខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារក៏ដូចជាប្រកាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានភាពបារលូនល្អទៅមុខនិងមានការរកប្រាក់កម្រៃទៀតសោតនោះក៏ក្រាន់បើជាងមុនផងដែរការធ្វើដំណើរទីឆ្ងាយបាទទីឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមីម៉ាយក្តីជួបរឿងបាទការយល់ខុសនិងភាពប្រចាយប្រចាំចូលលុកលុយច្រើនដូចនេះបាទដូច្នេះត្រូវកាត់បន្ថយការបង្កជំលោះវិវាទចេញពីខ្លួនខ្លះទៅប្រសើរបាទអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំម្សាញ់យើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់បាទចំពោះពុកម៉ែបងប្អូនដែលកើតនៅឆ្នាំបន្ទាប់នោះគឺឆ្នាំមីសម្រាប់ពុកម៉ែបងប្អូននៅកាលឆ្នាំមីថ្ងៃនេះគឺបារិស័យនោះគឺល្អជាមជ្ឈមនោះទេនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនិងមានរឿងរ៉ាវយាយីមួយចំនួនត្រូវឆ្លងកាត់ផងដែរដូច្នេះទោះបីធ្វើអ្វីក៏ដោយតោងតែងមានការអត់ធ្មត់បន្តិចទើបមិនមានជាបញ្ហាមិនល្អណាមួយឈានចូលកើតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើទោះបីលោកអ្នកចេញធ្វើដំណើរជិតឆ្ងាយមិនទាន់ខុសអ្វីនោះទេព្រោះថាផ្លែផ្កាដែលទទួលបានក៏មានការរីកលូតលាស់បាទជាសន្សឹមសន្សឹមគ្រាន់បំពេញបំពង់ផងដែររីឯសេចក្តីស្នេហាកំឡោះក្រមុំកុំដើរហើរពាសវាលពាសកាលឬក៏ប្រព្រឹត្តស្នេហាភ្លើតភ្លើនប្រយ័ត្នជួបរឿងសួយធំកើតរឿងបាទសួយធំផងដែរហើយគ្មាននរណាជួយស្រោចស្រង់រួចអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅកាលឆ្នាំមុំីយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតបាទចំពោះឆ្នាំបន្ទាប់ទៀតនោះគឺឆ្នាំមុំីរិស័យរបស់ពុកម៉ែបងប្អូនបាទនៅថ្ងៃនេះដែរគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរអីពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារតែដួងចិត្តរស័យងើបឡើងខ្ពស់ដូច្នេះទោះជួញទីចិត្តឆ្ងាយលោកអ្នកអាចរកផលកម្រៃបាទហូរចូលមួយមួយបាទក្រាន់បំពេញបំពង់ផងដែរការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាស្នេហាកំឡោះក្រមុំនោះទោះមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបផលបាទសម្រាប់ជានិច្ចអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមុំែយើងចង់ធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់បាទចំពោះឆ្នាំបន្ទាប់នេះវិញគឺជាឆ្នាំវករិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកនៅថ្ងៃនេះដែរគឺល្អជាមជ្ឈមទេ
នៅថ្ងៃនេះមានការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺតយឺតហើយពិសេសងាយកើតមានបញ្ហាប្រទាំងប្រទេសជាមួយនឹងអ្នកដតីថែមទៀតផងចំពោះបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកត្រូវចេះសន្សំទ្រព្យល្អិតល្អោចឡើងទៅកុំខំប្រមូលតែប្រទ្រព្យធំព្រោះតែថ្ងៃនេះសម្បូរតែទ្រព្យល្អិតល្អោចតែប៉ុណ្ណោះការធ្វើដំណើរទីជិតឆ្ងាយពុំគប់បាទពុំគប់សែបគប់លបាយស្រីស្រាបាទយើងឆ្ងាយយើងកុំសែបគប់នឹងលបាយស្រីស្រាព្រោះមានតែនាំបាទភាពຕົកសោកមកវិញតែប៉ុណ្ណោះរីឯបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍កំឡោះក្រមុំមានដំណើរថយក្រោយនិងប្រឆាំងគ្នាច្រើនបាទអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំបោកយើងនឹងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់គឺជាឆ្នាំរកាសម្រាប់ឆ្នាំរកាថ្ងៃនេះគឺស្រុតចុះនៅថ្ងៃនេះបើបាទមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើទោះលោកអ្នកជួញទីជិតឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកដីទោះចំណូលមិនច្រើនតែក៏មានភាពបាទសុខដុមល្អការធ្វើដំណើរទីជិតឆ្ងាយពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញក៏បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទៅប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបាទជួនត្រូវរើបាទជួនរកម្មចិត្តមិនសូវទៀងទាត់នោះឡើយអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំរកាយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតបាទឆ្នាំនេះគឺបាទគឺចំពោះឆ្នាំបន្តនេះគឺឆ្នាំចររាសីរបស់ពុកម៉ែបងប្អូននៅពេលនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬក៏បើកធ្វើចំនួនទៅធំបំផុតល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបតែសេចក្តីសុខសែនស្ថានដូចសពមួយដងរីឯបញ្ហាសម្ពល់ស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាជាប្រពៃទេបាទអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំចហើយចំពោះឆ្នាំបន្ទាប់ទៀតនេះគឺឆ្នាំកុលរាសីរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំកុលនៅពេលនេះគឺល្អជាមធ្យមទេនៅថ្ងៃនេះយីអូនរបស់លោកនាងមិនគប់ប្រសើរទេចូលប្រយ័ត្នអារម្មណ៍មួម៉ៅក្តៅក្រហាយមិនដឹងមុខក្រោយនាំកើតជារឿងតូចបាទរឿងធំណាមួយគេចោមរោមស្អប់បង្កជាឥទ្ធិពលអាក្រក់បាទរោគនឹកស្មានមិនដល់ក្រៅពីនេះប្រកបការងារលោកអ្នកអាចជួបនឹងរឿងចំនួនកើតឡើងដូច្នេះក៏បីមានការប្រយ័ត្នប្រយែងហើយបើចេះធ្វើគួរធ្វើថ្លង់ខ្លះទៅជាការប្រពៃបំផុតអ្នកប្រកបរបររកស៊ីជួញដូរទីជិតឆ្ងាយលៀបតូចតូចបាទធំច្រើនបាទគឺលៀបតូចធំច្រើនបោលហួសហើយពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេតែម្ដងរីឯសេចក្តីស្នេហាប្រុសស្រី
មានការប្រជែងប្រចាំនិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនបាទអញ្ចឹងនេះគឺជាជោគជតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលបាទអញ្ចឹងចំពោះបើការជម្រាបជូននៅជោគជតារិស័យរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំដែលខ្ញុំបាទបានជម្រាបជូននេះគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនប្រកបជាពេញចិត្តហើយគ្រប់គ្រងរូបសម្បត្តិផងដែរអញ្ចឹងពីខ្ញុំនៅមូស្គូបាទសូមឲ្យពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like ហើយនិង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃក៏ដូចជាព័ត៌មានដែលទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក៏ដូចជាព័ត៌មានបាទដែលទាក់ទងជាមួយនឹងក្បួនហុងស៊ុយការទូទាយនៅបាទក្បួនមួយចំនួនផងដែរសូមអរគុណនិងសូមជម្រាបយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ